ពីអាមេរិកអ្នកទទួលខុសត្រូវម្នាក់មិនព្រមបញ្ចេញឈ្មោះបានបញ្ជាក់ប្រាប់ AFP ក្នុងថ្ងៃសប្តី30មិថុនាថានាយក CIA លោក William Burns បានទៅទេសនាកិច្ចស្ងាត់ស្ងាត់នៅអ៊ុយក្រែននាពេលថ្មីថ្មីកន្លងទៅ នៅក្នុងទឹកដីអ៊ុយក្រែនលោក William Burns បានជួបសន្ទនាជាមួយថ្នាក់ដឹកនាំក្រសួងសុខាសម្ hat និងប្រធានាធិបតីលោក Zelensky គូបញ្ជាក់ថាប៉ាដាមិនស្ដីពីទេសនាកិច្ចស្ងាត់ស្ងាត់របស់នាយក CIA អាមេរិកនៅអ៊ុយក្រែនត្រូវបានកាសែត The Washington Post ទម្លាយឲ្យមុនគេជាស្ថាបគូច Gunthera គេត្រូវរងចាំលោក William Burns ត្រឡប់ដល់ទឹកដីអាមេរិកវិញ អ្នកត ту លកោះត្រូវអាមេរិកបានបញ្ជាក់ពីទស្សនៈកិច្ចរបស់លោកប៊ឺននៅក្នុងប្រទេសអ៊ុយក្រែនទស្សនៈកិច្ចដែលមិនត្រូវបានទម្លាយជាសាធារណៈបានធ្វើឡើងក្នុងពេលដែលអ៊ុយក្រែនកំពុងបន្តការវាយបកទៅលើតបរុស្ស៊ីនៅបែកខាងកើតនិងបែកខាងត្បូងប្រទេសតាមអ្នកត ту លកោះត្រូវអាមេរិកបានប្រមបញ្ចេញឈ្មោះ លោកប៊ឺនបានបញ្ជាក់ចិត្តថ្មីប្រាប់ថ្នាក់ដឹកនាំអ៊ុយក្រែនពិសេសប្រធានឯកតប្ដីលោកសេនេនស្គីពីការសັນយារបស់អាមេរិកក្នុងការចាយរំលែកព័រមីនសម្ងាត់ដើម្បីជួយអ៊ុយក្រែនឲ្យការពារខ្លួនប្រឆោមនឹងការឈ្លានពានរបស់រុស្ស៊ីអ្នកទទួលខុសត្រូវអាមេរិកលោកនីរដែលបានបន្តថែមថា លោក Berns ឧស្សាហ៍ទៅអ៊ុយក្រែនតាំងពីថ្ងៃផ្ទុះសង្គ្រាមជាង1ឆ្នាំកន្លងទៅចំណែកខ្សែតអាមេរិក The Washington Post បានទម្លាយព័ត៌មានរឿងទាសនៈការីរបស់លោក Berns នៅអ៊ុយក្រែនមុនគេបានប្រាប់ឲ្យដឹងថាថ្នាក់ដឹកនាំអ៊ុយក្រែនបានបញ្ជូនលោក Berns នៅផែនការចំនួន២ចំណុចទី១វាដំដំយកវិញនៅទឹកដីដែលរុស្ស៊ីកំពុងកាន់កាប់ នឹងទី2ផ្ដើមកិច្ចចរចាស្ដីពីបទជុំបាញ់ពីពេលនេះទៅដំណាច់ឆ្នាំ2023 តាមអ្នកទទួលខុសត្រូវអាមេរិកដតដែលនាយក CIA លោក William Burns បានទៅអ៊ុយក្រែននៅមុនផ្ទុះព្រឹត្តិការណ៍បះបោររបស់ក្រមតិហ៊ានស៊ីឈ្នួលរុស្ស៊ី Wagner ដឹកនាំដោយលោក Prigozhin ក្នុងថ្ងៃទី24មិថុនាតែរឿងរ៉ាវមួយនេះមិនត្រូវបានលោក Burns លើកយកទៅជជែកជាមួយថ្នាក់ដឹកនាំអ៊ុយក្រែនទេ ម្យ៉ាងទៀតនឹងតាមបណ្ដាញសារព័ត៌មានអាមេរិកធំៗមួយចំនួនលោកមឿនបានទូរស័ព្ទប្រាប់ប្រមុខក្រសួងទៅការសម្ងាត់រុស្ស៊ីថាអាមេរិកមិនមានជាប់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍បាក់បោរបស់ក្រុមតញ្ញန်ស៊ីឈ្មោះវ៉ាក់ណេតីដោយលេចនៅ Washington Post បានចុះផ្សាយក្នុងថ្ងៃសុកទី30មិថុនានៅកិច្ចសន្ទនាជាមួយមេបញ្ជាការកងតបអ៊ុយត្រែនលោកវ៉ាឡេរីសាឡូនី នៅក្នុងគိတ်សន្តានាលោក Valery Zaloni បានប្រតិការខ្វះអវត្ដពិសេសយន្តហោះចម្បាំង នៅក្នុងព្រតិសង្ហបូរីអង្គការកราวរដ្ឋាភិបាលក្នុងស្រុកហៅកាត់ថា SOS បានទីញសញ្ញាអាសន្នស្ដីពីចំនួនអ្នកធ្វើអត្តឃាត SOS បាន៣ជានៅក្នុងសេចក្តីប្រកាសព័ត៌មានប្រចាំឆ្នាំរបស់ខ្លួនថាចំនួនអ្នកធ្វើអត្តឃាតបានកើនជិត26%ក្នុងឆ្នាំ2022កន្លងទៅនេះជាគំណានខ្ពស់ខ្លាំងមិនធ្លាប់មានគិតតាំងពី22ឆ្នាំកន្លងទៅ តាមអ SOS យុវជនមានអាយុចន្លោះពី10ឆ្នាំទៅ29ឆ្នាំនិងមនុស្សចាស់មានអាយុពី70ឆ្នាំទៅ79ឆ្នាំជាក្រុមមនុស្សដែលបានធ្វើអតតិជាតិច្រើនជាងគេគុកគុនចាររិកា476អ្នកនេះជាចំនួនអ្នកធ្វើអតតិជាតិនៅសង្ឃបូរីក្នុងឆ្នាំ2022ពលច្រើនជាងក្នុងឆ្នាំ2021ដែលមានចំនួន378អ្នក តែបើកិតតាំងវិឆ្នាំ2000ចំនួនអ្នកធ្វើអតិថិជនក្នុងឆ្នាំ2022មានច្រើនខ្លាំងមិនធ្លាប់មានកํานើអ្នកធ្វើអតិថិជនមិនធ្លាប់មាននៅសង្ឃហបូរីនេះជារឿងគួរឲ្យខ្លោចចិត្តខ្លាំងណាស់ នេះជាការថ្លៃរបស់គ្រូពេទ្យវិកលវេជ្ជនិងអ្នកពិគ្រោះយោបល់សុខភាពលោក Jared NG តាមលោក Jared NG ការកើនឡើងអ្នកធ្វើអាតិឃាតនេះជាការបង្ហាញពីទុក្ខសោកផ្លូវចិត្តមឺនមិនឃើញដែលកំពុងមាននៅក្នុងសង្គមសង្ឃបុរីពិសេសក្រមយុវជននិងក្រមមនុស្សចាស់ ដ <gasmusi> <that> ូចនេះសម្រាប់ក្រុមពេទ្យវាកលវិជានិងអ្នកពិគ្រោះយោបល់សុខភាពលោក Jarrengi វាជារឿងសំខាន់ដែលគេត្រូវរិះគន់ភាសាការប្រងប្រយ័តចំពោះបញ្ហាបន្ទាន់ដែលកំពុងបន្តមានផលប៉ះពាល់ខ្លាំងដល់សុខភាពផ្លូវចិត្តដូចជាភាពឯកានិងភាពនៅឆ្ងាយពីសង្គមនៅក្នុងសេចក្តីប្រកាសព័ត៌មានប្រចាំឆ្នាំរបស់អង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកហៅកាត់ SOS ការធ្វើអតិខិតជាបបផចំបងក្នុងការស្លាប់យុវជនដែលមានអាយុពី10ឆ្នាំទៅ29ឆ្នាំនៅសង្គមបូរីនារយៈពេល4ឆ្នាំជាប់គ្នាក្នុងឆ្នាំ2022មានអ្នកបញ្ចប់ជីវិតខ្លួនឯងចំនួន125អ្នកមានអាយុចន្លោះពី10ឆ្នាំទៅ29ឆ្នាំនិង48អ្នកមានអាយុចន្លោះពី70ឆ្នាំទៅ79ឆ្នាំ អ្វីជាការកត់សម្គាល់កំណើនចំនួនអ្នកធ្វើអតីកិរិយានៅសង្ឃហបរីបានកើនឡើងក្នុងពេលដែលប្រទេសអាស៊ីអាគ្នេយ៍មួយនេះកំពុងស្គាល់អត្រាកំណើតទាបខ្លាំងមួយក្នុងលោកនិងអត្រាកំណើនមនុស្សចាស់ឆាប់រហ័សពលរដ្ឋសង្ឃហបរីមានអ្នកក្នុងចំនួន4នាក់និងមានអាយុ65ឆ្នាំឬច្រើនជាងនេះនៅឆ្នាំ2030ប្រធានអង្គការ SOS បានថ្លែងថា SOS សន្យាបន្តចាត់វិធានការប្រឆាំងទុបនឹងកំណើអ្នកសម្រាប់ខ្លួននិងផ្ដល់ការគ្រប់គ្រងចំពោះអ្នកដែលត្រូវការជំនួយ ថ្ងៃដំបូងនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7បានប្រព្រឹត្តទៅដោយរលូនឃុំអំពើហ ংস ាមានសន្តិសុខសវត្ថិភាពស្ដាប់ធ្នាប់ល្អនិងពុំមានបាតុភាពណាមួយកើតឡើងគួរឲតឡាងគូឲ្យកត់សម្គាល់ឡើយនេះបាទតាមការបញ្ជាក់របស់គូជបដោយអាហាងទីតថាគណៈបកនយោបាយឈរឈ្មោះរបស់ឆ្នោតទាំងអស់បានធ្វើសកម្មភាពឃោសនាតាមការកំណត់និងតាមរូបភាពផ្សេងៗគ្នាដែលរួមមានជាអាតការជួបជុំការសម្ដែងសិល្បៈ ការហែកក្បួននយោបាយ ការចាក់មីក្រូផ្សព្វផ្សាយនៅទីស្នាក់ការគណៈបកនិងចល័តតាមភូមិនឹងការចែកខត្តាបានជាដើមបាទតាមគោចោបគណៈបកប្រជាជនកម្ពុជាបានធ្វើសកម្មភាពហាយក្បួនខូស្ណាទ្រុងទ្រីធំនៅគ្រប់មណ្ឌលបោះឆ្នោតទាំងអស់ដែលមានអ្នកចូលរួមជាច្រើនកកដライគណៈបកនយោបាយមួយចំនួនទៀតដោយជាគណៈបកផ្នែករួបរួមជាតិគណៈបកផ្នែកឈប់ក្រនិងគណៈបកអឯកភាពជាតិផ្នែកក៏បានធ្វើសកម្មភាពហាយក្បួនខូស្ណាបោះឆ្នោតនៅតាមមណ្ឌលបោះឆ្នោតមួយចំនួនដែលខ្លួន ជាឈ្មោះបោះឆ្នាំដែរជួបនិរិ क्षा បន្ថែមពតមៀននេះគណៈប៉នយោបាយចំនួន4ដែលបានចេញឃោសនានៅថ្ងៃដំបូងនេះរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកផ្នែករួមជាតិគណៈបកផ្នែកជប់ក្រនឹងគណៈបកផ្នែកតែមួយសម្រាប់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចបានជួបជុំអ្នកគ្រប់ត្រួតរបស់ខ្លួនរហូតដល់ជាង70000នាក់នៅកោះពេជ្រក្រៅវត្តមានដោយផ្ទាល់របស់លោកហ៊ុនសែនដែលជាប្រធានគណៈមុននិងបើកបួនដង្ហែតាមដងផ្លូវកណ្ដាលក្រុងភ្នំពេញ លោកហ៊ុនសែនបានថ្លែងពីគោលនយោបាយរបស់គណៈបកកម្មអំណាចដែលមានរហូតដល់7ចំណុចនៅក្នុងនៃតេជចិត្តប្រជាពលរដ្ឋដែលជាកម្មកករកសិកននិងមន្ត្រីរាជការជាដើមថាគណៈបកប្រជាជនកម្ពុជានឹងផ្ដល់រាល់សេវាដល់ប្រជាពលរដ្ឋដោយតាម la ភិបនិងជាទុកចិត្តនេះបើតាមសេចក្តីថ្លែងការណ៍របស់លោកហ៊ុនសែននៅព្រឹកថ្ងៃសៅរ៍សម្រាប់លោកហ៊ុនសែនគឺគោលនយោបាយឆ្នាំ2023-2028របស់គណៈបកកម្មអំណាចជាការឆ្លើយតបទៅនឹងការវិវឌ្ឍជាក់ស្ដែងនៃសហភិបកាក្នុងប្រទេសនិងក្រៅប្រទេស សម្រាប់គណៈបកដតីទៀតរួមមានគណៈបកផ្នែកខ្មែរជប់ក្រខ្មែររូបរួមជាតិនិងខ្មែរតែមួយបានធ្វើសកម្មភាពជួបចុំអ្នកគាំទ្ររបស់ខ្លួននិងបានធ្វើក្បួនដង្ហែតាមបណ្ដាផ្លូវក្នុងភ្នំពេញដោយមិនមានការថ្លែងសារគោលនយោបាយរបស់គណៈបកគួរឲ្យកត់សម្គាល់ហើយ គូលបញ្ជាថាយុទ្ធនាការឃោសនាប្រုပ်សម្ដែងគាំទ្ររបស់គណៈបកនយោបាយនៅចុងពូមុខនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7ដែលនឹងត្រូវធ្វើឡើងនៅថ្ងៃទី23កក្កដាខាងមុខនេះមានរយៈពេល21ថ្ងៃដោយរាប់ចាប់ពីថ្ងៃទី1កក្កដារហូតដល់ថ្ងៃទី21កក្កដាគណៈដែលថ្ងៃទី22គឺជាថ្ងៃសော့និងថ្ងៃទី23ជាថ្ងៃបោះឆ្នោតជាតិនៅក្នុងការបោះឆ្នោតឆ្នាំនេះមានគណៈបកនយោបាយចូលរួមចំនួន18គណៈដែលគណៈបកភ្លើងទៀនដែលធ្លាប់ទទួលបានសម្ដែងគាំទ្រជាង2លានសម្ដែងនៅក្នុងការបោះឆ្នោត គុំសង្កាត់ឆ្នាំ2022ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផាត់ចែង២បញ្ជីបោះឆ្នោតដោយសារតែកង្វះឯកសារច្បាប់ដើមការនេះបានរុញឲ្យសហគមន៍អន្តរជាតិលឹកឡើងថាការបោះឆ្នោតផ្នែកជាតិនៅកម្ពុជាខាងមុខគឺជាការបោះឆ្នោតដែលមិនមានគោលការណ៍សេរីពហុបកតបិតគណបកប្រជាធិបតេយ្យដ៏មានអធិបតេយ្យមួយត្រូវអវត្តមាន